ូចមកនាងញាក់នាងកញ្ញាអន្តិតណាយត្រូវការភ្លុកលោបានទេអន្តិតណាយត្រូវការភ្លុកលោបានទេស្នលធំចំណានអនសោមជ្រូកខ្ញុំស្នលធំចំណានតើអ្នកនាងហ៊ានបដូរនឹងខ្ញុំទេតើអ្នកនាងហ៊ានបដូរនឹងខ្ញុំទេបើជាខាងដូចខ្ញុំឆ្លើយថាណែបើជាខាងដូចខ្ញុំឆ្លើយថាស្នលធំចំណានអនសោមជ្រូកខ្ញុំស្នលធំចំណានតើអ្នកនាងហ៊ានបដូរនឹងខ្ញុំទេតើអ្នកនាងហ៊ានបដូរនឹងខ្ញុំទេ